មកនិយាយបើកគេចំពោះអា Dream ស៊េរីឆ្នាំ023ឡើងដល់026បន្តិចណាដោយសារមានបងប្អូនច្រើនគាត់ចូលទៅ comment សួរខ្ញុំទាក់ទងជាមួយនឹងការប្រើប្រាស់អឺក៏ដូចជាគុណភាពរបស់អា Dream 023ឡើងដល់026ណាគាត់តែងតែសួរខ្ញុំថាយ៉ាងម៉េចដែរគុណភាពចំពោះគុណភាពវាល្អប្រើអត់អីអត់ណា បើសម្រាប់ខ្ញុំប្រៀបធៀបជាមួយ Big និង Ben បើនិយាយជាក់ស្ដែងឲ្យត្រូវឲ្យកុំថាកាន់ជើងខណាខណីដោយសារខ្ញុំធ្វើជួបរឿងថ្ងៃរត់អាប្រើ Ben 022មិនរួចទេអានេះនិយាយឲ្យត្រង់ក៏ប៉ុន្តែដោយសារជំរឿចុងក្រោយហើយដោយសារក្រុមហ៊ុនលេងមានផលិត Ben មកហើយសម្រាប់អាសង់ Dream ដូច្នេះហើយចង់មិនចង់យ៉ាងណាក៏បងប្អូនត្រូវតែទិញអា Big នេះដែរដោយសារវាអត់មាន Ben មកទេទេណា យើងចង់មិនចង់ក៏ត្រូវតែទិញអា Big មកប្រើប្រាស់ដែរណាអឺចំពោះចំណុចដែលរៀងវារៀងថាវាអត់សូវពេញចិត្តសម្រាប់ខ្ញុំណាណាថ្ងៃនេះខ្ញុំមកហេគេវាបន្តិចទៅចោះណាដែលមិនសូវល្អសម្រាប់ខ្ញុំមាន3 4ចំណុចដែរដែលខ្ញុំជួបញឹកញាប់ជាងគេណា3 4ចំណុច4 5ចំណុចដែរណាដោយទី1តាកតងជាមួយនឹងម៉ាស៊ីនរបស់វាណាម៉ាស៊ីនរបស់វាបើនិយាយឲ្យជាក់ស្ដែងគឺវាងាយនឹងឆាប់លឿនឆាប់លឿនសលេងអត់សូវក្តក់ណាប្រើប្រើប្រាស់ទុកក៏វាមានអារម្មណ៍ថាដូចជាលឿនរ៉េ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 សលេងវាអត់ហាប់ណែនដូចសេរីទៀបទេអានេះជាក់ស្ដែងកន្លែងដែលវាត្រូវលឿនដែលខ្ញុំតែងជួបមួយនេះគឺនៅខាងក្នុងនេះណាបំពង់ទលកាមរបស់វាអាបំពង់ទលកាមរបស់វានោះវាងាយនឹងខូចដោយថ្ងៃមុននោះខ្ញុំជួបមួយម៉ូតូប្រើប្រាស់បានតែ600គីឡូទេគឺខូចបំពង់ទលកាម ខូចជាក់ស្ដែង100%គឺផ្លុំទៅវាលេចខ្យល់ណាជាទូទៅអាបំពង់ទលកាមនោះពេលដែលយើងផ្លុំទៅគឺវាអត់លេចខ្យល់ទេណាផ្លុំទៅវាណែនបានវាអាចទប់ប្រេងទប់ខ្យល់បានបានធាក់លកាមួយតឹងតែដោយសារអានោះវាផ្លុំទៅលេចខ្យល់គឺខ្ញុំធ្វើការផ្លាស់ប្ដូរមួយទាំងថ្មីក្នុងចម្ងាយដីដូចជា600គីឡូទេប្រើបាន600គីឡូទី2តាកតងជាមួយនឹងលកាមណាលកាមនោះដោយសារតែវាខូចអំពង់ទល់ខ្យល់ឯងវាលកាមវាធ្វើឲ្យលកាមឆាប់ខូចឆាប់យាណា ហើយមួយទៀតទី3នោះទាកតងជាមួយនឹងបដាងខ្នើយបដាងខ្នើយឬមួយក៏បងប្អូនអឺបខ្លះទៀតភាសាបច្ចេកទេសហៅថាបដាងឡាបលកាមបដាងឡាបលកាមឬមួយក៏បដាងខ្នើយនោះក៏ងាយនឹងខូចដែរងាយនឹងឆាប់លឿនណាសលេងរ៉េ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 ខូចទាំងថ្មីទាំងថ្មីណាទាកតងនឹងបដាងខ្នើយហើយខ្ញុំជួបមួយទៀតជួបមួយទៀតសម្រាប់អា023 24 25តែបើ26ខ្ញុំអត់ទាន់សូវជួបទេទាក់ទងជាមួយនឹងធុងសាំងនៅខាងក្នុង គឺងាយនឹងឡើងច្រេះណាឆាប់ច្រេះឆាប់មានបញ្ហាច្រេះធុងសាំងក៏ប៉ុន្តែសម្រាប់ម៉ូតូខ្ញុំនេះអត់ទាន់មានបញ្ហាអីទេណាអានេះខ្ញុំជួបភាគច្រើន023